យ៉ាងរបស់ពីចាប់តាំងពីថ្ងៃអាទិត្យ100ខែពិសាត្រូវនៅថ្ងៃទី6រហូតដល់ថ្ងៃទី9ខែឧសភាឆ្នាំ2012ព្រះរាជពិធីច្រត់ព្រះនិកលក្នុងឆ្នាំនេះបានប្រព្រឹត្តទៅក្នុងសភាពដ៏មហោរឹកអធិកធមក្រៃលែងដោយបានរៀបចំនៅទីប្រឹក្សាវាប្រមានរាជធានីភ្នំពេញព្រះរាជពិធីបុណ្យទ្វារទសមាសច្រត់ព្រះនិកលក្នុងឆ្នាំនេះព្រះអង្គម្ចាស់នរោត្តមចក្រវុឌ្ឍបានបំពេញតួនាទីជាស្ដេចមាសនិងអ្នកអង្គម្ចាស់ក្សត្រីស៊ីសវត្តច័ន្ទធីតាជាព្រះមេហួរដែលគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិបានសម្រេចទៅតាមសពព្រះរាជហឫទ័យនៃព្រះករុណាជាអង្គម្ចាស់ជីវិតលោកត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏គង់គូបំផុតនៃយើងនៅព្រឹកព្រលឹមថ្ងៃពុធ400ខែពិសាជាថ្ងៃកំណត់ចូលជាផ្លូវការនិងជាថ្ងៃបង្ហើយនៃព្រះរាជពិធីបុណ្យច្រត់ព្រះនិកលស្ដេចមាសនិងព្រះមេហួរបានយាងចូលរួមនៅក្នុងព្រះរាជពិធីថ្វាយគ្រឿងសក្ការៈបូជាបួងសួងតាមព្រះរាជបវេណីដោយសូមឲ្យព្រះតេជបរមីនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រីយានិកខ្មែរគ្រប់ព្រះអង្គទេវតាថេរសាព្រះមហាស្ទេតិឆន្ទព្រះបរមីថេរសាព្រះទីនាងទេវីវិនិច្ឆ័យទេវតាថេរសាព្រះបរមរាជវាំងព្រមទាំងព្រះតេជបរមីនៃទេវបុត្រទេពធីតាគ្រប់ព្រះអង្គដែលថេរសាព្រះរាជាណាចក្រកម្ពុជាសូមជួយប្រោះព្រំប្រសិទ្ធពរជ័យកើតមានដល់ស្ដេចមាសនិងព្រះមេហួរក្នុងពេលដែលស្ដេចមាសនិងព្រះមេហួរចេញទៅបំពេញកិច្ចក្នុងទីព្រះស្រែនៅវាលប្រមេងបានប្រកបនៅសេរីសុខស្ដីទីមង្គលយើងទៅលើខុសអាយ៉ាងពិតប្រាកដនៅក្នុងប្រវត្តិសាស្ត្រនិងច្បាប់បុរាណខ្មែរបានរៀបថាព្រះរាជពិធីបុណ្យច្រត់ព្រះនិកលគឺជាព្រះរាជប្រវេណីដ៏ល្អផូរផង់របស់ព្រះមហាក្សត្រនិងប្រជារាស្ត្រខ្មែរយើងដែលធ្លាប់មានតាំងពីបុរាណកាលថ្ងៃនេះព្រះរាជាណាចក្រកម្ពុជាបានបន្សល់ទុកនូវរូបបុរាណមួយធ្វើអំពីសម្រាប់មានលីសម្ភារៈកសិកម្មហាក់បីដូចជាលីនង្គ័លឬលីចប់កាប់ដោយវត្ថុនោះមានចំណាស់ច្រើនឆ្នាំពេកមើលមិនច្បាស់បានរក្សាទុកនៅហោបញ្ចសេតក្នុងព្រះបរមរាជវាំងនិងមានរូបមួយទៀតធ្វើអំពីថ្មភក់ជារូបលីនង្គ័លរក្សាទុកនៅសារមន្ទីរជាតិអាស្រ័យដល់ជំរូបទាំងនេះជាស្នាដៃរបស់ព្រះបរមខ្មែរបានសាងឡើងនៅក្នុងមាតុភូមិជាទីស្នេហានៃយើងដូច្នោះព្រៀបនាំឲ្យយល់ថាទំនៀមទម្លាប់នៃព្រះរាជពិធីបុណ្យច្រត់ព្រះនិកលគឺមានប្រវត្តិដ៏យូរលង់យ៉ាងហោចណាស់ក៏ត្រឹមសម័យក្រុងនគរធំមកដែរព្រមជាមួយគ្នានោះព្រះរាជពិធីច្រត់ព្រះនិកលជាព្រះរាជប្រវេណីដ៏សំខាន់មួយក្នុងបណ្ដាព្រះរាជពិធីទ្វារទសមាសប្រចាំឆ្នាំហើយព្រះរាជពិធីច្រត់ព្រះនិកលនាំមកនូវមង្គលដ៏ប្រសើររបស់ប្រជាកសិករខ្មែរក្រោមការយកព្រះរាជហឫទ័យទុកដាក់យ៉ាងខ្ពង់ខ្ពស់របស់ព្រះមហាក្សត្រខ្មែរគ្រប់ព្រះអង្គតែបានដឹកនាំប្រជារាស្ត្ររាប់ឡើងជារៀងរាល់ឆ្នាំតាំងពីបុរាណកាលរៀងមកនៅវេលាម៉ោង 7:55 នាទីព្រឹកថ្ងៃពុធ400ខែពិសាត្រូវនឹងថ្ងៃទី9ខែឧសភា